ជំងឺរលាកសន្លាក់ដៃ អូកែងដៃលពូហ៎ បាទកែងដៃហើយនឹងជង្គង់អីហ្នឹងវា បាទ រលាកយើងដើរអីងើបឈរងើបអីអត់ចង់កើតទេ បាទលពូដៃហ្នឹងឈឺតែកែងដៃទេចុះកដៃហ្នឹងឈឺដែរអត់ទេ វាជួនណាវារៀលមកឈឺដែរឈឺម្ដងម្ដងកាលឯងរឿងរឿងកដៃហ៎ បាទ សប្តាហ៍ថ្ងៃរស់នៅភូមិចម្រើនផលឃុំតាអងស្រុកចំការលើ បាទ ខ្ញុំខ្ញុំបាទឈ្មោះរ៉េតរ៉នមានអាយុ46ឆ្នាំហើយឆ្នាំនេះបាទ បាទកន្លងទៅហ្នឹងលពូមានបញ្ហាសុខភាពអ្វីដែរ បាទខ្ញុំវាពីមុនមកថាខ្ញុំធ្វើចំការចន្ទីអញ្ចឹងណាបាញ់ទៅខ្ញុំប្រើថ្នាំប្រើអីច្រើននេះទៅថ្នាំពុលថ្នាំជំនួយហ្នឹងយូរយូរទៅខ្ញុំនេះវាកើតជំងឺរលាកសន្លាក់ដៃ អូកែងដៃលពូហ៎ បាទកែងដៃហើយនឹងជង្គង់អីហ្នឹងវា បាទ រលាកយើងដើរអីងើបឈរងើបអីអត់ចង់កើតទេ បាទលពូដៃហ្នឹងឈឺតែកែងដៃទេចុះកដៃហ្នឹងឈឺដែរអត់ទេ វាជួនណាវារៀលមកឈឺដែរឈឺម្ដងម្ដងកាលឯងរឿងរឿងកដៃហ៎ បាទ វាសំខាន់គឺកែងដៃហ្នឹងតែម្ដង ចុះកែងហ្នឹងវាឈឺយ៉ាងម៉េចលពូយើងពិបាកលើកធ្ងន់អត់បានឬក៏យប់ឡើងសពុន បាទវាកាលពីនេះខ្ញុំដងទឹកលុបបុកលុបអីចឹងទៅលើកអត់រួចទេ ហឹម បាទការការទឹកយើងហ្នឹងណា បាទ តទៅថោតទៅនេះបានបានបានវា លើករួច លើករួច អូតដៃពីរ បាទដៃពីរទប់វាចឹងមក ចាំបានថាខ្សោយកម្លាំងដៃហ្នឹងគឺខ្សោយហ្មង បាទខ្សោយពួកយើងវាអាលៀកណា បាទ ខ្ញុំទៅពេទ្យពេទ្យគេថាអាលៀករៀងខ្លាំងដែរហើយ អូចឹងកន្លងទៅលពូទៅពិនិត្យសុខភាពដល់ណាខ្លះ ខ្ញុំជួនណាទៅយើងខាងខេត្តពងចាមហ្នឹងទៅ បាទ ជួនណានៅតាមស្រុកយើងហ្នឹង ចឹងការធ្វើរោគវិនិច្ឆ័យហ្នឹងគេថាយើងអាលៀកកម្រិត បាទបាទបាទ កម្រិតណាដែរលពូគេគេ វា ឲ្យយោបល់មក អាលៀកហ្នឹងតាមពេទ្យគេប្រាប់ហ្នឹងវាអាលៀករៀងធ្ងន់ធ្ងរណាស់វាដូចថាវាប៉ះខ្លាំងយូរដល់អញ្ចឹងទៅខ្ញុំក៏ផ្អាកទៅធ្វើជាការនោះទៅវាទៅធ្វើអត់កើតយើង បាទ យើងបាញ់ថ្នាំបាញ់អីចឹងទៅវាកាន់គាត់កាន់តែអាកំពុងនេះបាញ់ហ្នឹង ក្បៀស ដៃបាទដៃក្វៀសហ្នឹងខ្ញុំលើកមិនរួចផង អូ បាទខ្ញុំឈប់ទៅឈប់ទៅធ្វើ បាទ ទៅ ចឹងបានន័យថាការងារប្រចាំថ្ងៃរបស់លពូគឺពិបាកមែនទែន បាទ បាទធ្លាប់ធ្វើការបានបែរជាខ្សោយដៃបាទពិបាក ពិបាកយើងត្រូវការមនុស្សម្នាក់ៗត្រូវការដៃជើងហ្នឹងហើយ បាទ បាទយើងត្រូវដូចថាធ្វើអីលើកអីដាក់អីហ្នឹងវាត្រូវការដៃយើងរឹងមាំហ្នឹង បាទ ដល់យើងអន់ណាហ្នឹងហើយវា បាទ ធ្លាក់ទៅតាមហ្នឹង លពូពិបាកចិត្តទេពេលហ្នឹង ពិបាក មានអារម្មណ៍ថាដូចគេថាទៅខ្លួនឯងអាធ្លាប់ធ្វើបានហើយធ្វើអត់បានណា ថាទៅយើងធ្លាប់ទៅណាផ្លែតទៅណាផ្លែតត្រូវលើកអីវឹងវឹងអញ្ចឹងណា បាទ ដល់ពេលមានអាជំងឺហ្នឹងមកយើងដូចថាមានស្តិអារម្មណ៍ថាដូចបាក់ទឹកចិត្តបន្តិចដែរវាមិននេះទេ បាទ យើងធ្លាប់ធ្វើអីផ្លែតផ្លែតអញ្ចឹងលើកអីវឹងវឹងអញ្ចឹងដល់មានអាជំងឺហ្នឹងទៅយើងរៀងបាក់ទឹកចិត្តមួយផ្នែកដែរបាទ ចុះកន្លងទៅហ្នឹងលពូលពូចំណាយមិនដែរចំណាយអស់ច្រើនទេកន្លងទៅ ខ្ញុំទៅមួយហ្វាមួយហ្វាវាអស់កែលដែរបើទៅពងចាមអស់កែលបើនៅតាមស្រុកយើងហ្នឹងអស់មួយម៉ោមទេ4 10ម៉ឺនអីចឹងទៅ បាទចុះ ថ្នាំ ទៅ លេប ខេតប្រហាក់ប្រហែលបានលពូបើយើងថាទៀមបំផុតហ្នឹងណា វាចូល70 80រៀលដែរបាទ ចុះអាបញ្ហាជើងលពូវិញអាការៈហ្នឹងមិនដែរលពូវាឈឺវាធ្វើទុកយើងមិនដែរ ឈឺដូចថាវាហួយពីជង្គង់ទៅជើងយើងខាងក្រោមចឹងទៅហើយនឹង បាទ ជួនណាទៅខ្ញុំដេកយប់ចឹងទៅវាអាហ្វាលមួលកពើ អូកាច់ខ្លាំងឯងលពូពេលហ្នឹងតាំង អូ ពីរឬក៏មិន ភាគច្រើនតែមួយខាងស្ដាំនេះខ្ញុំលមួលហ្នឹងបើថាទៅយើងទ្រាំមិនបានហ្មង បាទ បែបែខ្លួនមិនរួចទៅហ្មង បាទ បាទ ចុកខ្លាំងណាស់ បាទចុក ហ៊ាន ខ្លាំង តែធ្វើខុសចលនា បាទ ហ្នឹងគឺអត់បានទេ ដូចវាខុសចលនាមិនហ្នឹង បាទ បាទ អញ្ចឹងលពូចំណាយពេលប្រហែលទៅវាបាត់វិញហើយយើងសម្រួល បាទ ចំបាច់ ប្រហែលជា5នាទីទៅ10នាទីយើងសម្រួលចំបាច់អីអញ្ចឹងទៅវារៀងស្រាកទេតិចតិចតិចទៅ បាទ វារៀងដល់នេះទៅវាទៅជាស្រួលវិញទៅ បាទ បាទ អញ្ចឹងកន្លងមកលពូរយៈពេលនៃការឈឺរយៈពេលប៉ុន្មានដែរ អេបើខ្ញុំឈឺនឹងវាចូល3 4ឆ្នាំហើយតាំងពីខ្ញុំនៅធ្វើជាការ បាទ នៅលងវែងហ៎ បាទ ដល់ពេលខ្ញុំឈឺនឹងទៅខ្ញុំក៏លះបង់ជាការហ្នឹងទៅជួលឲ្យគេរាល់ឆ្នាំហ្នឹងទៅ បាទ មកសម្រាប់នៅផ្ទះទៅ អញ្ចឹងនេះគឺរយៈពេលការឈឺរៀងគួរសមដែរ បាទ បាទលពូក៏បោះបង់ការងារមួយចំនួនទុកមកដុំសិនមកសម្រាប់ថែ ថែទាំឬក៏ធ្វើការងារនៅផ្ទះមួយចំនួន បាទបាទ តិចតិចវិញអឺលោកពូនៅពេលដែលងាកមកប្រើជាមួយវីហូបលោកពូបានផលអីមុនគេ ហេខ្ញុំបានហូបអាវីហូបហ្នឹងទៅទៅជាយើងធ្វើចលនាអីរាល់ថ្ងៃស្រួលក្លាក់ដៃក្លាក់ជើងហ្នឹងយើងងើបអីស្ទុះវឹងវឹងបានមិនដូចពីមុន បាទ ពីមុនតបាត់ជើងអីតតោងអាងឡើងបានឡើងរួចហ៎ ឥឡូវវឹងហ្មង បាទរួចជួនណាទៅដងទឹកយើងដងតតត្រដៃយកដៃត្រចេះ បាទ បានយកមកមកដាក់លើមាត់អាងបានឥឡូវអត់ទេយើងឈោងដងអីធម្មតា បាទអញ្ចឹងកដៃនេះល្អវិញហើយ ល្អហើយអត់អត់អត់ បាទ ដូចថាបើថានិយាយរឿងជាវិញចង់ថា80ទៅ90%ហើយយើងលើកអីនេះអីបានធម្មតាជំនះហើយឥឡូវជំនះក្នុងកាប់ដាំនេះឯក្នុង បាទ កូនដូងកូននេះនឹងដាំកូនឡា សកម្មឡើងវិញលោកពូណា ដូចរៀងស្រួលឡើងវិញ បាទអូពីមុនគឺខ្សោយមែនតើហ្នឹង បាទ ថា ខ្សោយខ្ញុំអត់ហ៊ានធ្វើធ្វើការធ្ងន់ទេ បាទ ខ្ញុំលើកមុំមុំទៅនេះប្រើតែកូនទេ អញ្ចឹងដៃទាំងពីរហ្នឹងគឺវាវាល្អប្រសើរទាំងពីរ បាទវាល្អប្រសើរទាំងពីរ បាទ យើងលើកបានស្រួល ចុះជើងលោកពូជើង បាទ ជង្គ ជើងនេះ អី យើងនេះដូចថាងើបអីនេះអីវឹងវឹងដូច បាទ ថាចង់ថាបានតាម100%ណា ពីមុន ចង់ អង្គុយចេះអីងើបវាមិនដែររៀងពិ វា បាក អូពិបាកត បាទ ច្រត់តនេះហ្នឹងតយើងច្រត់ទៅហើយក៏មានអីតោងទៅបានបានបានងើបរួច បាទតែ ដល់ លោកពូលោកពូអាចបង្ហាញបានទេបើសិនឡើងឈរភ្លាមអីឥឡូវអត់អីទេណា បាទមានអីចូលបាទ អូធ្វើការបាន បាទ ណា ធ្វើការដូចចង់ធម្មតាវិញ ខុសមុន បាទខុសខុសខុសពីមុន បាទអញ្ចឹងអារម្មណ៍របស់លោកពូសប្បាយរីករាយទេសម្រាប់ឲ្យយើងអាចថារាងកាយរបស់យើងល្អប្រសើរឡើងវិញបែបនេះ បាទខ្ញុំសប្បាយរាល់ថ្ងៃ សប្បាយចិត្តលើហ្វាប្រើនេះផលិតផលវីហូបហ្នឹងបានលើថាយើងហូបទៅវារៀងស្រួលវិញ បាទ ខ្ញុំខ្ញុំមួយថ្ងៃនៅបន្តហូបហ្នឹងរហូតហ្នឹង បាទ ព្រោះវារៀងស្រួលយើងចេះតែហូបទៅ បាទអញ្ចឹងការការហូបកន្លងមកលោកពូញ៉ាំអស់ប្រហែលដែរហូបអស់ប្រហែលដែរ ខ្ញុំហូបប្រហែលរយៈពេល3 3ថ្ងៃដឹង 3ថ្ងៃដឹង បាទរៀងស្រួលរៀងដូចថាវារៀងស្រួលដែរយើងលើកអីបានអញ្ចឹងណា បាទអូ ដល់ 3ថ្ងៃ យើង ដឹង បាទចេះតែហូបបន្តទៀតទៅ បាទអញ្ចឹងអឺអ្វីដែលជាការចែកម្លែករបស់លោកពូនេះមិនមែនជាការសម្ដែងទេមែនទេលោកពូ បាទបាទមិនមិនសំដែងទេគឺចេញពីបេះដូងពិតពិតហ្មងនិយាយហ្នឹង បាទ មិននិយាយថានេះទេគឺចេញពីបេះដូងពិតទៅហ្មង បាទមិនក្រុមហ៊ុនស្រុក បាទ ប៉ាន់ទេណាលោកពូ បាទបាទ មិនបញ្ចុះបញ្ចូលលោកពូថាថ្នាំនេះជាល្អអញ្ចឹងទេណាមែនទេ បាទ លោកពូណា បាទមិនបាទមិនមែនទេបាទ បាទ គឺចេញពីបេះដូងពិតបាទ បាទ ខ្ញុំនិយាយហ្នឹង ដោយសារតែឆ្លងកាត់ បាទ អាការៈឈឺហ្នឹងវាពិតមែន បាទខ្ញុំឈឺមែន បាទ ឈឺហ្នឹងវាយូរដែរហើយ អ្នក 3 4ឆ្នាំ គ្រួ ហើយ សារអីដឹងទាំងអស់គ្នា បាទ ហើយសម្រាប់ថ្ងៃនេះលោកពូមានពាក្យពេចន៍អីប្រាំផ្ញើទៅកាន់បងប្អូនយើងដែលមានអាការៈដូចលោកពូដែរ បាទខ្ញុំមានអីទេមានតែម្រាមដៃ10នឹងបើបងប្អូនប្រជាពលរដ្ឋយើងទូទាំងប្រទេសបាទបើមានជំងឺអាការៈដូចខ្ញុំនេះឈឺស្លាក់ដៃស្លាក់ជើងហ្នឹងសូមបងប្អូនប្រើទៅនេះមិនខុសបំណងទេបាទវីនេះវី បាទវីហូប បាទវីហូបនេះបាទគឺល្អណាស់ខ្ញុំខ្ញុំហើយ3 4ឆ្នាំហើយបានប្រើអាហ្នឹងរៀងស្រួលឥឡូវឥឡូវខ្ញុំប្រើរហូត បាទបាទអរគុណច្រើនលោកពូសម្រាប់ការចែកម្លែកថ្ងៃនេះ